បានមកចូលរួមក្តីផ្ញើបច្ច័យ
ពីចម្ងាយមកក្តីក៏សូមអស់លោកទាំងអស់លោកក្រុមគ្រួសារជាមិត្តជិតឆ្ងាយបានប្រកបនូវពុទ្ធពលទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានជាយោគទាំងអស់នោះប្រាថ្នានូវសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំបីអខាឡយសាធុសាធុសាហើយបងនេះមិនអត់ទិញចំពោះតែបុព្វការីជួនរបស់ម្ចាស់ដើមទានប្រធានដើមបនគឺថាទិញជួនទៅដល់បុព្វការីជួនរបស់យើងទាំងអស់គ្នាជាយើងដែលចូលរួមបនគឺជាម្ចាស់បនម្ចាស់កសលជាអ្នកមានបនមានកសលអញ្ចឹងសូមតាំងចិត្តទិញដោយដូចគ្នាណាយើងណាហើយម្យ៉ាងទៀតអ្នកម្ចាស់ទានប្រធានដើមបនគឺយើងមកប្រភេទនឹងយកនៅបុណ្យតាវីនោះគឺមានបំណងដើម្បីនឹងយកបុណ្យយកកសលអតិជូទៅដល់វិរៈបរោះវិរៈនារីវិរៈកពស់វិរៈសាមណៈតែបានទៅលីជីវិតដើម្បីបុព្វហេតុជាតិបុព្វហេតុសាសនារបស់យើងគ្រប់ចំនួនដែលត្រូវជាតកសម្រាប់ដោយនយោបាយអង្គសាដោយនយោបាយធូខើដោយនយោបាយបំបត្តិជាតិសាសន៍ខ្មែរគ្រប់បែបយ៉ាងទាំងអស់ក៏សូមប្រឡងវិញ្ញាណខណ្ឌពពកបរោះទាំងអស់នោះទទួលយកនៅបនយកកសលអំពីយោទាំងអស់គ្នានៃវត្តជូតនារាមបរិយយកនៅក្នុងឱកាសនេះមានដូចជាសម្តេចព្រះសង្ឃរាជជួនណាព្រះអាចារ្យហែមជាវប្រគល់ម្ចាស់សំបុនធឿនសម្តេចព្រះមហាទូសនានផងមិនមែនជាតកសម្រាប់ប៉ុន្តែលោកអស់ជួនវិរៈបរោះខ្មែរមួយដែរការពារពុទ្ធសាសនាការពារជាតិដឹកនាំធ្វើធម្មយាត្រាដើម្បីទាមទារឲ្យខ្មែរមានឯកភាពជាតិឯករាជ្យជាតិហើយនឹងមានសុខសន្តិភាពនៅក្នុងប្រទេសចឹងសូមអស់លោកទាំងអស់ទាំងប្រសង់ទាំងប្រហោះដែលបានពលីជីវិតចាំបីជាតិដើម្បីសាសនាទាហានឬក៏ពលរដ្ឋខ្មែរដែលបានស្លាប់នៅគ្រប់ចំនួនទាំងអស់ចំនួនលន់ណយចំនួនពលពតនិងចំនួនសពថ្ងៃមានលោកកាន់លៃជាដើមប្រសូមអស់លោកទាំងអស់នឹងបានទទួលនៅកសលផលវណ្ណអំពីជាតិយើងគ្រប់គ្រប់គ្នាសូមបានរួចផុតរួចទុក្ខហើយសូមបានកើតជាខ្មែរតស៊ូរហូតបានជ័យជំនះសម្រេចដោយគូបំណងដែលយើងចង់បានទាំងអស់គ្នាសូមអនុមោទនីសូមអនុមោទនីបន្ទាក់កេណានពទាននិងបន្ទទិកតោជូនដល់វិរៈបរោះខ្មែរគ្រប់ជំនាន់សូមអនុមោទនីសូមអនុមោទនីនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនីសូមជួយបាយគុណទាំងអស់គ្នាបីដងសូមជម្រាបតាទាំងអស់គ្នាជាចំការវិជ្ជាចិត្តដើម្បីនឹងនមស្ការព្រះរតនត្រ័យបាយគុណព្រះជាមួយនឹងយើងខ្ញុំដូចតទៅនមោតស្សៈភគ្គវៈតោអរិហតោសម្មាសម្ពុទ្ធេសនមោតស្សៈភគ្គវៈតោអរិហតោសម្មាសម្ពុទ្ធេសនមោតស្សៈភគ្គវៈតោអរិហតោសម្មាសម្ពុទ្ធេសា
សេរសានណះញាមិតានចពុទ្ធំអ៊ីមេហិសាការេហេអភិពុជាយិស្វាខន្តោទេកវេតាធម្មោសន្តិនទេកោអាកាលិកោអេបានសេកោអោបញ្ញាយិកោបញ្ញាតាំងវេទិតាពវិញ្ញូឯតេតានស្វាខន្តោតិគុណសង្យុត្តំធម្មំសេរសានៈមេមិតានចធម្មំអ៊ីមេសាការេអភិពុជាយិសុបបដេបន្នោទេកវេតោសាវកសង្ឃោឧជុបដេបន្នោទេកវេតោសាវកសង្ឃោយាយបដេបន្នោសាវកសង្ឃោសម្មីចេបដេបន្នោទេកវេតោសាវកសង្ឃោយតិទាំងចន្ទតារិពុរិសាយុគីនិហតថាពុរិសាពុកកាលីអេសវេកវេតោសាវេកសង្ឃោអាហោណៃយោអាហោណៃយោទាំងទេណៃយោអញ្ចលិករណៃយោអនុត្តរំបញ្ញាគេទាំងលោកាសាទេតាំងសុបតិបន្នាតិសង្យុត្តំសង្ឃំសិរសាមិមានវិតាញ់ចសង្ឃំអ៊ីមេសង្ការេហេអភិពុជាយិមិជីវៈមច្ចានតានេមាសណៃយ៉ាងនេមាសមានោរតនាតេយ៉ាងយ៉ាងបញ្ញាពិសន្ទាំងវិពលំអបតតំតំសានុពីវេលាតន្តរាយោចំសូមនមស្ការលើកថាអោសេរសីបង្គំគុណទាំងបីគុណលោកត្រៃលោកកាសូមបុណ្យកងទោសហើយបានដល់យើងខ្ញុំណាពេញពូស្មាធិរិយដូចជុលសាទុំទូលាយសូមឲ្យកុំចាំបងអបមង្គលទាំងឡាយឲ្យជាចិនចាក់ឆ្ងាយអន្តរាយកុំបីមានដោយកំឡាំងអនុភាពបញ្ញាលាជាប្រទៀនបងបានរាស័យមានសូមបានសានកុំមានមួនដោយគុណអ្នកមស្ការត្រៃរតនាប្រសើរគួរសូមអានិសង្ឃនោះដាក់ដល់ខាងយើងទៀតមកវំទៀនមិចេតយ៉ាងសាបៀងសម្បឋានេសុបតិទេតាំងសារីរកាទៀតោមហាពុទ្ធិពុទ្ធរូបំសកលំសតិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមមច្ចេតីព្រមទាំងព្រះសារីរកាទៀតនៃព្រះពុទ្ធនិងមហាពុទ្ធីព្រឹកបែកគុណិកដោយលំអត់លំអោនចិត្តបរិសុទ្ធ
លើកកំពងអច្ចាលីនិងព្រះពុទ្ធរូបដំណាងអង្គព្រះមុនីដែលស្ថិតនៅគ្រប់ទីឋានយានានោះទាំងអស់ដោយតែចេនៃគុណព្រះមានគុណប្រសើរគួរតែតែងតែរំលួយរំដល់ទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខរៀបចាក់ទុក្ខផងទាំងឡាយសិនត្រូវទួចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមគន់ព្រះអរិយមេត្រីថ្លៃនេះសិតសូមបានឃើញធម៌ពិតសំទួចិត្តប្រាថ្នាសូមជួយបែរមករកព្រះសង្ឃដែលមានយើងសមាធិនៅលិខិតសិលឧកាសៈមេយ៉ាងផនទេវិសុងវិសុងរក្ខណៈខានយៈទេសារណេនសហបញ្ចសីលានិចាមៈទុតេយំបេមេយ៉ាងផនទេវិសុងវិសុងរក្ខណៈខានយៈទេសារណេនសហបញ្ចសីលានិចាមៈកតេយំបេមេយ៉ាងផនទេវិសុងវិសុងរក្ខណៈខានយៈទេសារណេនសហបញ្ចសីលានិចាមៈអនុគ្គហង្កត្វាសីលានិតេនុផនទេនមោតសៈភគ្គវៈតោរហតោសម្មាសម្ពុទ្ធស្សៈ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 នមោតស្សៈភគ្គវៈតោអរហន្តោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហន្តោសម្មាសម្ពុទ្ធស្សៈពុទ្ធังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิតេយំបេពុទ្ធិហំសរណំកច្ឆាមិទុតេយំបេពុទ្ធិហំសរណំកច្ឆាមិតេយំបេតិហំសរណំកច្ឆាមិទុតេយំបេធម្មំសរណំកច្ឆាមិតេយំបេសង្ឃំសរណំកច្ឆាមិទុតេយំបេសង្ឃំសរណំកច្ឆាមិអត
តេយំពេពុទ្ធិយំសង្ឃរណំកច្ឆាមិតតេយំពេពុទ្ធិយំសង្ឃរណំកច្ឆាមិអតេយំពេតហមំសង្ឃរណំកច្ឆាមិតតេយំពេធម្មំសង្ឃរណំកច្ឆាមិអតេយំបិសង្ឃំសង្ឃរណំកច្ឆាមិតតេយំបិសង្ឃំសង្ឃរណំកច្ឆាមិទេសរណកានំបរិពុណំអាមិតន្តេអនាតេបតាវិរៈមនីសិក្ខាបទំសមាទិយាមិបាណាតេបតាវិរៈមនីសិក្ខាបទំសមាទិយាមិអតនិយទានាវិរៈមនីសិក្ខាបទំសមាទិយាមិអតនិយទានាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមោសាវាទាវិរៈមនីសិក្ខាបទំសមាទិយាមិមោសាវាទាវិរៈមនីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ជបមាទដ្ឋានាវិរៈមនីសិក្ខាបទំសមាទិយាមិសោកាមេរយមជ្ជបមាទដ្ឋានាវិរៈមនីសិក្ខាបទំសមាទិយាមិอิมานิปัญจสิกขาปัตตินิสาทุกังกัทวาอัปมาตินะนัยจักกาลังสัมมาระเคตะปังอามิปันเตอิเลนะโสกะตังยันเตสิเลนะภูกะสัมปัตติสิเลนะนะภูตังยันติตัสมาสิลังวิสาทะยิทุกสาทุกสาทุกสะเกตมะจารุเปกิริสิกาตะเตจันตัลยาคะวิปิยันเตติเปจักเกียงเมตโรวนากะเนเตวาทอมมิคะเตปอมเมียจาจันตเตเวียจัลลตัลลวิสมัยยังกะกันทะปะนิยกีตันตันตะสันติเตยังมุนิวารวัจนังสาตะโวเกสันนันตะกัมมังสวนากะลาอัญญังลันตันตะธัมมาสวนากะลาอัญญังภะตันตะธัมมาสวนากะลาอัญญังภะตันตะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ
ทาวะเรียเวียอนาวะเสสาติเกียว
វាជាមហន្តាវិមជ្ឈិធារាសកាអនុកថោឡាកថាវាយេចតថាយេចតុរេវសន្តាវិទុរេភូតាវាសំភវេសៃវាប្រោបរង្គនិកោពេតនីតិមញ្ញេតកាតិជិនង្កាយជាយរោសនាបដកសញ្ញាញាញមញ្ញាសតោកមេឆេយមិតាយថានិយំបតានអាយុសាឯកបតមនុរងឯវំវិសាពភូតេសំយានសំភាវយេអបរមានំមេតัญចសាពលោកាស្មំមានសំភាវយេអបរមានំអត់ធាងអធនរិយញ្ចសំភាទាំងអវេរំសំបាតាំងតថាញ្ចរំនិសន្នោវាសយានោវាយេវតាសវិកតមេធោឯតាំងសតាំងអតតាយព្រះអមេតាំងនិយរងឯកមេរុតតហិញ្ចាលោកកាមសៃលវាទាំងសនេនសំបានណោកាមេសុវិន័យកេទាំងណៃជាទុក្ខាយយ៉ាងពុណរេតៃតេជាយ៉ាងទេវមនោសាណាំជាយោអន្តបរាជិតាមេរសេនាភិកន្តាសមន្តទ្វាទសយោចរិយខន្តិមេតាថាឋានាវាទាំងសេស្វានិចាខមាភវៈពវេសង្សរន្តោមុចកថងវិសោតិបរិយាបាណាទិសោឋានាមេតាយចសុខាយចពោតកិច្ចំវិសោទេបាបរតន្តានយានាមយាហេយន្តនិមតាងរមាំងកលាញ់ជយោចាមនីបាសកណាសសន្តោបាបាកោទុសុឯណាងកន្តាងមុនភិនុគិយវេណធម្មានភិយវេណសង្ឃិនុភិយវេណវិនាសមេកតោខាបាតាចនាតោខាបយាបាតាចនាបយាយំកបតាចនីសោកាសុសាពេបិបារិណោឯតាវតាចំហេសាបតាំងបញ្ញសម្បទាំងសាពេទេវិនមោតានុសពសំពតិសតិយាទៀនាងតតាសតិយេសៃឡាងរាខានុសាបតិយភិវនិប្រសាទុកាចានុទេវតាកតាសាពេពុទិលពតបុជេកានាញយាមបលាងរន្តានាយតេជេនរខាងពេនធីមិសាពេសោមេអាការនិកោនិតោតយសកបានិនាងពុរេខាបារមីសាភៀបាតោសំពោតិមតមងឯតេនសាជវេចេណាទតេជាមាងកលាំងជីយន្តោពោតិយេលេសកចានាងនន្តិវន្តណោហេវង្វាងវិជ្ជោអោជីយាតិជាមាងកលេបរាជិតបាលង្កេសៃសេបតវិបោករេអភិសេកេសាបេពោធិយនាងាកេពតតោបមោតតិសុណាខតាំងសំញាងកលាំងសវភិយតាំងសហតិតាំងសិទ្ធិមនោសមោហតាចិត្តយាទាំងព្រះមចារីសុវត្តិយាក
ិណាងកាយកម្មង វាចាកម្មង យោគិណាង វតិយគិណាង មនោកម្មង បណិធីទេ ប្រតិយគិណា ប្រតិយគិណា ឫកត្វានលោភៈ ត្យាទេ ប្រតិយគិណេសាភីតិយវិវច្ចន្តសមាចរាយទាំងពួងទាំងឡាយប្រាជ្ញគឺថាចរាជាវៀងចេញឆ្ងាយទៅសាពរុគនាសតោសូមឲ្យរោគទាំងពួងរបស់អ្នកជាសះស្បើយទៅមេតេកវត្តបន្តរាយអន្តរាយកុំឲ្យមានដល់អ្នកឡើយសុខ័យទីទាយកពវៈសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសោកមានណាយវេសាធុសាធុចាប់បាយក៏ចាប់បាយចែកជូនញោមបងទី2 6 4ថ្ងៃរបស់អង្គវាចែកជូនញោមបងហើយស្ងៀមស្ងាត់ដើម្បីនឹងរស់បាទតើទិសដល់ជូនដល់បបការីជួយរបស់ញោមបងគ្នាព្រះរស់ខ្មែរអង្គការព្រះរស់ខ្មែរជំនាញលីជីវិតដើម្បីគបផែទៀតសាសនារបស់យើងគ្រប់ជំនាន់ទាំងអស់នៃយើងណាចង្អាយពីរបស់សង្ឃយើងស្ងៀមស្ងាត់ដើម្បីនឹងគោរពទីរបស់ញោមដើម្បីនឹងដឹកដល់គបព្រះរបស់ញោមបបការីជួយរបស់ញោមនៅផ្លែយើងទាំងអស់ជំនាញស្លាប់ដោយសារសត្រៀមគ្រប់ជំនាន់ណាញោមយើងសូមយកទាំងអស់ស្ងៀមស្ងាត់របស់គោរពនៅទីទៀតនឹងតាំងចិត្តនិកអតិសនិងវិញ្ញាណខណ្ឌរបស់ពុទ្ធបរោះពុទ្ធនារីស្មៃយើងហើយយើងមិនរកបានទេសូមស្ងាត់យើងណាយើងក្រុមខាងអ្នកតន្ត្រីមិនបានបនដែរយើងណាអង្គទៅយើងរកមកស្ងាត់អាកាសដល់អ្នករកតាំងចិត្តដើម្បីរកទៀតនិងតាំងចិត្តដល់ព្រលឹងវិញ្ញាណខណ្ឌពុទ្ធបរោះស្មៃយើងក៏សូមអនុមោទនីសូមអនុមោទនីរបស់ទាំងអស់គ្នាសូមអនុមោទនីអ្នកលោកសព្វកិវៈតោអរិយតោសម្មាសម្ពន្ធាសន្ញាមោតៃសព្វកិវៈតោអនុបាទិនិយធម្មិយអនុបាទិនិយ
នុបាទិយនិជាសម្មាសង្កលេតសង្កលេសិកាធម្មាសង្កលេតសង្កលេសិកាធម្មាសង្កលេតថាសង្កលេតសិកាធម្មាសវិតង្កតវិញ្ញាណังអវិជ្ជាអាសាកតាធម្មាទាំងសនេនបហាតាភិយធម្មាភិយវនិយបហាតាភិយធម្មាឯវទាសនេនណភិយវនិយបហាតាភិយធម្មាទាំងសនេនបហាតាបេតុកាធម្មាភិយវនិយបហាតាបេកាធម្មាណេវទាសនេនណភិយវនិយតកាឯតកាធម្មាអាចយកិមិណោធម្មាអបច្ចយកិមិណោធម្មាណេវិច្ចយកិមិណោលិអបច្ចយកិទុធម្មាសេកាធម្មាសេកាធម្មាណេវសេកាសេកាធម្មាបរតាធម្មាមហាកតាធម្មាបរតារម្មណាធម្មានាធម្មាវៃជិយាធម្មាបណៃតាធម្មាឥច្ឆាកណយតាធម្មាសម្មាតណយតាធម្មាអនិយតាធម្មាមហាកិរម្មណាធម្មាមេង្កឯតុកាធម្មាមេង្កាធិបតិណោធម្មាឧបន្នាធម្មាណោបន្នាធម្មាឧបាទិណោធម្មាតៃតាធម្មាអនាគតាធម្មាបច្ចុប្បន្នាធម្មាតៃតារម្មណាធម្មាអនាគតារម្មណាធម្មាបច្ចុប្បន្នារម្មណាធម្មាអច្ចតាធម្មាបហាធម្មាអច្ឆន្ទភិហាភិធម្មាអច្ឆតារម្មណាធម្មាបហាធរម្មណាធម្មាអច្ឆតបហាធរម្មណាធម្មាសនិត្យាតនសាបរិខាធម្មាអនិត្យាតនសាបរិខាធម្មាអរិត្យាតនាទុតិយធម្មាភិវិចតតិធម្មាតិកាធម្មសង្កណបការនាងនិយមមាសម្មាតានិតាកានន្តរាងវិភាងយាសការនាងនិយមេតាំងខាងតវិភាងកអាយតនវិភាងកធាតវិភាងកសាយចវិភាងកអន្ទ្រីវិភាងកបុជយាការវិភាងកតតិបាឋានវិភាងកសម្មាបធិយនវិភាងកបាទវិញ្ញាណកពុជាងកវិញ្ញាណទុញ្ញាណកវិញ្ញាណពុជាងយ
ังโกอัปมัญญาวิภังโกไสคาปัตตวิภังโกปะเรสังปิเตวิภังโกยานนวิภังโกกัตตะกะวะตวิภังโกธัมมะหัตถยวิภังโกเอหังทารสวิเทนวิภาตังวิภังแกปะกาณังนิยัมมะสัมมาตังตาเตนันตรังปอกลาปัญญาตาปะกะนังเนียเมสาขังแทปัญญาเตอายตนะปัญญาเตเลตาปัญญาเตสายจำปัญญาเตอันตริยาปัญญาเตปอกลาปัญญาไตเตจะวิเทนวิภาตังปอกลาปัญญาตาปะกะนังเนียมาตังตาตนันตรังกทาวาทะปะกะนังเนียเมตังตะกะวังปัญจสัจจะสตานิปัตตะวาติปัญจสัจจะสตานิเตสัตตะหาสังสมาวติยะเนวันนวิภาตังกทาอุปการณังเนียมาสัมมาตังตาตนันตรังเนียปะกาปะกะนังเนียเมตังโมลยมตังอันตุยมตังอายตนายมตังเยตยมตังสัจจยมตังสังขารยมตังอนุสยยมตังจัตยมตังธัมมยมตังอันตรียมตังเตตสวิเทนวิปัตตังยมกาปะกะนังเนียมาสัมมาตังตัตนันตรังมหาปะทานาปะกะนังเนมิตังเหตุปัจจิยาวอารามนาปัจจิยาวอติปตาปัจจิยาวอนันตระปัจจิยาวสมนันตระปัจจิยาวอัญญตัปปัจจิยาวอัญญมัญญาปัจจิยาวนิสยาปัจจิยาวปนิสยาปัจจิยาวปุเรเกียตาปัจจิยาวปัจฉาเกียตาปัจจิยาวเสวนาปัจจิยาวกรรมปัจจิยาววิภากปัจจิยาวอาหารปัจจิยาวอินทรียปัจจิยาวเจตนาปัจจิยาวเมฆะปัจจิยาวสัมปยุตตาปัจจิยาววัฏปยุตตาปัจจิยาวอัปปัจจิยาวนัตถาปัจจิยาววิกตาปัจจิยาววิกตาปัจจิยาวสิปัจจิยาวเสนตาจิตวิสตวิเทนะวิปัตตังมหาปัฏฐานังปะกะนังนิยามาสัมมาตังสมปอในจันดาเสียตังพอนิจเจียพอสำราจเจียพอสำราจเจียพอสำราจที่โยมเลิกที่ท่านนอกตะกอลในเลิกต๊อกนำไปเวทีนำไปสร้างอาเรียผมเจอรัวร้านโยมไปเรียกไล่บ่เลิกที่ท่านนอกส่งช่วยเรียบ่ช่วยเรียบมาได้ไม่ชื่อบ่บางคนยอมส่งเชิญมาไกลจะพูดงอกประซองนำไปเวทีงานเตะเตียนบ้านโยมเมื่อกี้นำประซองแต่ไปโยมจ้องไปเปลี่ยนซาเรื่องเซ็งเซ็งเตี้ยโยมเงินเปลก็เปลี่ยนเปลี่ยนไปเปลี่ยนซาเนี่ยเปลี่ยนไปซาบายก็ไปซาบายโยมไอเปลี่ยนแซ่เปลี่ยนบ้านโยมเนาะเปลี่ยนเพื่อบนยืนแซ่ประซอง
យើងតាមចិត្តដើម្បីជួយបន់ប្រទេសកសាជួយដល់បកការីជួនរបស់យើងនិងរយៈបរោះរយៈនារីរបស់យើងដែលយើងកំពុងពេញចិត្តរបស់យើងទៅប្រកបនោះផងចឹងយើងប្រើពេលវេលាបានត្រឹមត្រូវដើម្បីបានបងបានកសលច្រើនប្រទេសជឿទៅដល់អ្នកឡាក់នោះក៏ច្រើនដែរយល់ណាបងយើងសូមជូនដល់អ្នកគ្នាបានលោកបរោះប្រសងហើយនឹងរៀបចំកាយវិការចិត្ត3-2នៅទេវទានព្រមទាំងចង្ហាន់ទៅទីនៅប្រសងដល់អ្នកគ្នាបងហើយសូមជួយដល់អ្នកគ្នាសូមជួយលោកចាំយាមោតាសៈភៈយាវៈតោអរហន្តោសម្មាសម្ពុទ្ធោសញ្ញាមោតាសៈភៈយាវៈតោអរហន្តោសម្មាសម្ពុទ្ធោសញ្ញាមោតាសៈភៈយាវៈតោអរហន្តោសម្មាសម្ពុទ្ធោបបិទ្ធប្រកណាទាំងឡាយដល់ចម្រើនហើយបបិទ្ធប្រកណាទាំងឡាយដល់ចម្រើនហើយទីចង្ហាន់បណ្ឌបាទីចង្ហាន់បណ្ឌបាហើយខ្ញុំប្រកណាទាំងឡាយនេះនៃខ្ញុំប្រកណាទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌ហើយឡើងដោយធម៌ការឡើងដោយធម៌បានមកដោយធម៌បានមកដោយធម៌ខ្ញុំប្រកណាទាំងឡាយខ្ញុំប្រកណាទាំងឡាយសូមវេនៅសូមសង្ឃពតនេះសង្ឃពតនេះព្រមទាំងបរិខាព្រមទាំងបរិខាគេនរប្រសងគេនរប្រសងមានប្រពតជាប្រធានមានប្រពតជាប្រធានតាមបៃអតិជូតាមបៃអតិជូដល់លោកអ្នកមានគុណដល់លោកអ្នកដ៏មានគុណមានមេត្តាបៃតាមានមេត្តាបៃតាដូនជីតាដូនជីតាមានកាទាំង7សន្តានមានកាទាំង7សន្តានលោកលោកអ្នកមានគុណទាំងឡាយនោះលោកលោកអ្នកដ៏មានគុណទាំងឡាយនោះសង្គាល់នៅសង្គាល់នៅសង្ឃពតនេះសង្ឃពតនេះថាទុកដូចជារបស់នៃខ្លួនថាទុកដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចូលហើយសូមអនុមោទនាយកចូលទូអនុមោទនារួចហើយទូអនុមោទនារួចហើយសូមរួចរំដោះសូមរួចរំដោះចាទុកទូចាទុកទូជាវិរិយទាំងពូជាវិរិយអរគុណបានស្រាយសូមបានស្រាយសម្បត្តិទាំងឡាយ៣ប្រការសម្បត្តិទាំងឡាយ៣ប្រការសម្បត្តិមនុស្ស1សម្បត្តិមនុស្ស1សម្បត្តិទេវតា1សម្បត្តិទេវតា1និងសម្បត្តិព្រះនិព្វាន1សម្បត្តិព្រះនិព្វាន1ដោយសំគូដោយសំគូតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់លោកអ្នកមានគុណទាំងឡាយនោះចុះរបស់លោកអ្នកដ៏មានគុណទាំងឡាយនោះចុះឲ្យអំណាចផលានិសង្ឃតាមអំណាចផលានិតាមហោជូនទៅតាមហោជូនទៅមិនដាច់នេះហោមិនដាច់ពីហោអរព្រះពីដងផងអរព្រះពីដងផងអរព្រះបីដងផងអរព្រះបីដងផងសាធុសាធុសាធុគេណាគេលោកស្មាគ្នាគេណាអរអ្នកដែលឆ្ងាយយើងយកពុតបោសាទាំងអស់អ្នកទាជាថ្នាក់ចောင်းប្រគេនលើកដៃទៅផ្ទះដើម្បីប្រគេនញ្ញានបងមួយពីរបីអាណាខ្លះជាបុព្វការីជួនរបស់ញោមបុព្វការីជួន
ពីជួនដែលបានធ្វើអំពើល្អចំពោះយើងក្នុងពេលមុនពពកប្រាថ្នាមុនការីជួននឹងប្រតិជួនដែលបានធ្វើសម្ដៅយកជួនទាំងឡាយណាដែលបានធ្វើអំពើល្អចំពោះយើងក្នុងពេលមុនកន្លងទៅហើយអំពើល្អបានផលមកគឺសេចក្តីសុខសេចក្តីចម្រើនដល់យើងចឹងពពកាឫជួននឹងមានច្រើនប្រភេទណាយើងមកពពកាឫជួនដែលផ្ដល់សេចក្តីសុខដល់យើងក្នុងពេលមុននោះសម្បងគឺមាតាបិតារបស់យើងនឹងមាតាបិតារបស់យើងតាំងពីយើងនៅក្នុងផ្ទៃនៃវិមាតាបិតាគឺគាត់ស្រឡាញ់យកចិត្តទុកដាក់ថែរក្សាការពារយើងចិញ្ចឹមយើងគ្រប់ពេលវេលាក៏សុខបាត់ក៏សុខចិត្តបំផុតវេទនាយ៉ាងណាដើម្បីឲ្យតកនឹងសុខស្រួលរហូតដល់សពថ្ងៃទោះបីនៅចិត្តនៅឆ្ងាយគាត់នៅតែអរគុណបាទអរគុណបាទតែទៀតយើងមានជួបការលំបាកទៅតាមណាបកតិការបន្តិចបន្តួចយើងចង់ទៅជួយតែមិត្តគ្រួសារគួយគ្រួសារក៏វាអត់បានដែរយើងចង់ជួយទៅអស់គ្នាទាំងបងអូនតូនគួយយើងអស់គ្នាតែពុកតែជួបការលំបាកទីទាំងទៅនឹងហើយដើម្បីឲ្យប្រទេសយើងមានសភាពដូចប្រទេសអាមេរិកចឹងពេលនេះខ្ញុំគិតថាខ្ញុំនៅមើលឃើញច្បាស់ពីផ្នែកថាប្រទេសជាតិនឹងមានការដាក់ដូររយៈពេលខ្លីទៅខាងមុខហើយវិធានការនេះចម្លើយទៅប្រទេសអាមេរិកចឹងខ្ញុំគិតថាមួយទៀតខ្ញុំមើលឃើញថាប្រជាជនខ្មែរនៅអាមេរិកនឹងឈានទៅចង់នឹងមូទៅនៅប្រទេសខ្មែរឆាប់ឆាប់ខ្ញុំជឿថាអញ្ចឹងខ្ញុំជឿថាអញ្ចឹងខ្ញុំនៅតែសង្ឃឹមពិតប្រាកដ 100% មែនទេបងប្អូនជឿបាទយើងធ្វើ20 30ឆ្នាំហើយដល់ពេលនេះហើយដល់ដំណាក់កាលមួយដែលយើងត្រូវមានការប្រកបពិតប្រាកដវិញសង្គមរបស់ជាតិយើងសូមអរគុណ